ស្ដីបងប្អូនបងគ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញពីរិស័យកម្លាំងខ្ញុំអរជាស្រ័យផងដែរវីដេអូនេះខ្ញុំចង់បង្ហាញថាសម្រាប់អ្នកដែលមានជំនឿទៅលើរិស័យកម្លាំងខ្ញុំថាទៅកម្រដែររិស័យពីពួងវាកម្រតែថាកម្លាំងខ្ញុំខ្ញុំដើរមិនមែនថាអ្នកខាងជំនឿខាងដើរខាងដើររហ្នឹងបន្តែវាចៃដន្យដែរខ្ញុំធ្លាប់ឃើញគេផុសតាមវីដេអូតាមអីឃើញគេបង្ហាញអញ្ចឹងណាតែនេះខ្ញុំឃើញដែរវាធម្មតាមានតែអាស្រ័យព្រៃឬក៏អាស្រ័យអីស្រុកអីអញ្ចឹងណាតែនេះវាអាស្រ័យពីពងតែវាកំណត់ខ្ញុំតែទាត់ថាឥឡូវវានៅរៀងខ្ចីបន្តិចតែបន្តុកឲ្យជា2ខែទៀតអាចចាស់មើលទៅខ្លឹមស្អាតមកនេះវិបរំពីអាស័យកម្លាំងខ្ញុំហ្នឹងបងប្អូនបើសិនជាអ្នករស់ស៊ីវិញគេដែលមានចំណឺនេះគេឈឺទី1អ៊ុំម៉ាក់គាត់រស់ស៊ីលុដោអីចឹងអតិជនរបស់គាត់ដែលគាត់ទិញហើយចឹងមានតែគាត់ទិញហើយគាត់ប្រើអស់គាត់លុហើយគាត់100ចឹងវិញមានតែវល់ជុំអីចឹងហើយអាស័យនេះវាជុំហើយម៉េចក៏ជ្រើខ្ញុំគិតថាអតិបើសិនជាអ្នករស់ស៊ីបើគាត់ទិញហើយអញ្ចឹងមានអ្នកគាត់យកទៅប្រើប្រាស់នៅសេវាកម្មហើយយើងក៏គាត់រីកចម្រើនតាមនឹងដែរមែនទេវារិចសាយហ្មងអញ្ចឹងគឺចឹងណាបងប្អូនអរគុណច្រើនបងប្អូនអាចមានចំណាប់អារម្មណ៍អីអាចខមមិនស៊ូបានសម្រាប់អ្នកដែលជឿបើអ្នកមិនជឿក៏ខ្ញុំគុំប្រមាទណានិយាយថាអរគុណច្រើន